ា superstar តារាជួរមុខដ៏ល្បីក្នុងប្រទេសថៃកញ្ញាម៉ៃដាវីកាហ៊ុនណេដែលលោកអ្នកពិតជាស្គាល់ក្នុងឈ្មោះម៉ៃដាវីកាតារាសម្ដែងដ៏ល្បីក្នុងវិស័យខ្សែភាពយន្តភាគនោះទទួលបាននូវភាពចាប់អារម្មណ៍យ៉ាងខ្លាំងក្នុងថ្ងៃខួបកំណើតរបស់ខ្លួនក្នុងឆ្នាំនេះដោយនៅថ្ងៃទី16ខែឧសភាឆ្នាំ2021កន្លងទៅនេះអ្នកគាំទ្រដ៏គួរឲ្យស្រឡាញ់របស់នាងបានសុខតែជូនពរនាងយ៉ាងពិសេសតាមរយៈការបង្ហោះរូបភាពនិងវីដេអូជូនពរផ្សេងៗនៅលើ BillBordស្ទើរពេញទីក្រុងបាងកកស្របពេលដែលកំឡោះសង្ហាTer Chantavit ឯនោះវិញក៏បានលើកនំខេក surprise នាងយ៉ាងផ្អែមល្ហែមផងដែរដោយការស្រឡាញ់និងពេញចិត្តចេញពីបេះដូងនាងកញ្ញាម៉ៃដាវីកាបានផុសនៅคลิปវីដេអូនិងរូបគូជាមួយគូស្នេហ៍របស់ខ្លួនជាមួយនឹង Caption ថាអូយ Ter Chantavit តាមទទួលព័ត៌មានថ្មីៗបានរហ័សក្នុងទំព័រ Facebook ស្ថានីយ៍ទូរទស្សន៍ខ្មែរប៉ូលីស9 CTV9 HD សូមធ្វើតាមការណែនាំជំហានទី1ចុចលុបពាក្យ Following ជំហានទី2ចុចលុបពាក្យ Siphon ជាការស្រេចអរគុណសម្រាប់ការគាំទ្រតាមទទួលបាននូវវីដេអូថ្មីៗមុនគេសូមចូលទៅកាន់ YouTube VA CTV9 HD លោកអ្នកនឹងឃើញ CTV9 HD Official Channel សូមចុចលុបពាក្យ Subscribe បន្ទាប់មកចុចលុបសញ្ញាកណ្ដឹងលោកអ្នកនឹងឃើញពាក្យ You get all notification ជាការស្រេចអរគុណសម្រាប់ការគាំទ្រ